Assalamualaikum warahmatullahi wabarakatuh. បងប្អូនអ៊ីស្លាមទាំងអស់ជាទីគោរពរាប់អានតើអ្នកទាំងអស់គ្នាមានចាប់អារម្មណ៍ទេថាប្រកបពីតអេសឬក៏ការបង្កើតថ្មីនៅក្នុងសាសនាអ៊ីស្លាមផ្ដើមចេញមកពីអ្វីដែរចម្លើយប្រកបពីតអេសឬក៏ការបង្កើតថ្មីនៅក្នុងសាសនាអ៊ីស្លាមគឺផ្ដើមឡើងចេញពីការមូលបង្កាច់សុណនៈនប៊ីមូហាម៉ាត់ស៊ុលឡាហ៍អាឡៃហ៊ីវ៉ាសាឡាមដោយការប៉ាន់ស្មាននៃការធ្វើអ្វីតាមតែទំនឹងចិត្តខ្លួនឯងយើងស្ដាប់នៅបន្ទូលរបស់អល់ឡោះស៊ុបហានាហូវតាអាឡាខណៈដែលអល់ឡោះស៊ុបហានាហូវតាអាឡាបានបញ្ជាអ៊ីប្លីសឲ្យសូជូតអាដាមអាឡៃហ៊ីសាឡាមដូចជាអល់ឡោះស៊ុបហានាហូវតាអាឡាទ្រង់បានមានបន្ទូលថាកាលាម៉ាម៉ាណាអាកាអាឡាតស្ជូដាអ៊ីសអមរតុកអល់ឡោះស៊ុបហានាហូវតាអាឡាបានមានបន្ទូលថាតើអ្វីដែលរារាំងឯងមិនអោយសូជូតមានន័យថាមិនអោយសូជូតទៅកាន់អាដាមខណៈដែលយើងបានបញ្ជាឯងនោះដូច្នេះហើយចាំស្ដាប់នៅចម្លើយរបស់អ៊ីប្លីសដែលវាឆ្លើយតបនឹងអល់ឡោះស៊ុបហានាហូវតាអាឡាដូច្នេះអ៊ីប្លីសក៏បានឆ្លើយតបទៅចំពោះអល់ឡោះស៊ុបហានាហូវតាអាឡាវិញថាអានាខៃរុមមិនហូខ្ញុំគឺល្អជាងវាមានន័យថាអ៊ីប្លីសស្មានថាវាគឺល្អជាងនប៊ីអាដាមអាឡៃហ៊ីសាឡាមហើយអ៊ីប្លីសក៏បានលើកឡើងនូវហេតុផលថាខលកតានីមិននារិនវខលកតាហ៊ូមិនទីនដោយសារលោកបានបង្កើតខ្ញុំពីភ្លើងហើយបានបង្កើតវាមានន័យថាបង្កើតអាដាមគឺពីដីនេះគឺជាការប៉ាន់ស្មានឬក៏ការគិតដោយខ្លួនឯងរបស់អ៊ីប្លីសទៅចំពោះបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតាអាឡាហើយដូច្នេះហើយឈីខុលអ៊ីស្លាមអ៊ីប្នុតៃមៀរ៉ៃមាឡាក៏បាននិយាយថាមាបដាអ៊ុលបិដាមានន័យថាការផ្ដើមចេញនៃប្រកាសបិដាហូវតាណូហ្វីសុនណាគឺជាការមូលបង្កាច់ក្នុងសុណនៈនប៊ីមូហាម៉ាត់សល្លัลឡោះអាឡៃហ៊ីវ៉ាសាឡាមពី ظني والهوى គឺដោយការប៉ាន់ស្មាននិងធ្វើតាមចិត្តចង់របស់គេកាម៉ាតអានអ៊ីប្លីសហ្វីអម្រីរ៉ាប់ប៊ីគឺដូចជាអ៊ីប្លីសបានមូលបង្កាច់នៅបទបញ្ជារបស់ម្ចាស់របស់វាគឺបទបញ្ជារបស់អល់ឡោះស៊ុបហានាហូវតាអាឡាពីរ៉ៃហ៊ីវ៉ហាវ៉ាហ៊ូគឺដោយការគិតរបស់វានិងការធ្វើតាមតែចិត្តចង់របស់អ៊ីប្លីស